ដងធ្លាប់ថ្ងៃសម្រាប់ដេកដល់ថ្ងៃយីចឹងទៅតែសារនេះគឺអាចដេកបានហ្មងដាច់ខាតគឺអាចដេកបានតែដេកគឺចប់ហើយតាមលេងតន់ហ្មងព្រោះដោយសារអភិសហព័ន្ធយុវជនកម្ពុជារៀបចំកម្មវិធីពិសេស Solidarity March ដើម្បីបង្ហាញពីការគ្រប់គ្រងដល់ការសម្រេចរបស់រដ្ឋាភិបាលនិងដើម្បីលើកទឹកចិត្តដល់វរៈកងទ័ពជួរមុខនៅតាមតំបន់បន្ទាត់ព្រំដែនហើយខ្ញុំបាទគឺចម្លែកណាស់ដេកម៉ោង1គឺងើបម៉ោង3មើលតែផ្លូវទៅដឹងឲ្យស្ងាត់តែជ្រាបហើយដើរតែ3នាក់ទេមួយមេខ្ញុំហ្នឹងអត់ហ៊ានដេកច្រើនទេខ្លាចតាមមកតន់ព្រោះព្រឹត្តិការណ៍នេះមិនមែនចេះតែមានទេណាលើកទី1សម្រាប់ប្រទេសរបស់យើងការញ៉ាំហ្នឹងក៏ខ្ញុំបានចូលរួមជាមួយនឹងក្រុមការងាររបស់ Coffee ដែរហើយពេលដែលខ្ញុំទៅដល់ហ្នឹងឃើញថាមានមនុស្សចាប់ដើមតែគាត់ចូលរួមហ្នឹងតាំងពីម៉ោង4កន្លះច្រើនដែរមើលកុំភ្លេច comment ខាងក្រោមផងណាគេបានគេងតិចម៉ោងហើយទៅដល់កន្លែងហ្នឹងគឺម៉ោង4 4កន្លះហើយណាបើខ្ញុំគិតអត់ខុសទេមានអ្នកដែលមកមុនជាងគេហ្នឹងគឺខាងបងបងកងកម្លាំងតែម្ដងហើយក៏សូមកោតសរសើរទៅទឹកចិត្តបងប្អូនខ្មែរយើងដែលគាត់ចូលរួមតាំងពីមេឃមិនទាន់ភ្លឺហើយមកពីទីតាំងឆ្ងាយផ្សេងផ្សេងៗគ្នាដែលចូលរួមគ្រប់គ្រងដែលយើងជាជាតិសាសន៍តែមួយហើយអ្វីដែលសំខាន់នោះមិនមែនឃើញតែក្មេងៗតែឃើញមានចាស់ចាស់ដែលគាត់មានវ័យជរាអីផ្សេងផ្សេងៗក៏គាត់បានចូលរួមផងដែរហើយកាន់តែពិសេសជាងនឹងទៀតដែលគាត់ចាស់ចាស់ហើយមានពិការភាពណាស់ក៏គាត់ចូលរួមនៅក្នុងកម្មវិធីនេះផងដែរពិតជាស្ងើចសរសើរមែនទែនហ្មង ចាសូមបន្តទាំងអស់គ្នាហើយសូមបញ្ជាក់ថានៅក្នុងក្បួនរបស់យើងផងដែរបន្ទាប់ពីយើងច្រៀងបទដែនដីខ្មែរនេះបីចប់ទៅយើងនឹងមានស្បែកជ័យភពចា ហើយនេះជាទស្សនភាពដែលចិត្តដល់ម៉ោងប្រពិធីឃើញថាមានបងប្អូនខ្មែរយើងចូលរួមច្រើនមែនទែនបង្ហាញយ៉ាងច្បាស់អំពីស្មារតីស្នេហាជាតិស្នេហាទឹកដីរបស់ប្រជាពលរដ្ឋខ្មែរនិងផ្ដល់នូវកម្លាំងចិត្តដ៏ធំធេងដល់រដ្ឋាភិបាលនិងកងកម្លាំងជួរមុខដែលកំពុងបំពេញភារកិច្ចការពារបូរណភាពទឹកដីនិងឧត្តមប្រយោជន៍របស់ជាតិនិងប្រជាជនខ្មែរយើង។